អឺសៀមផ្្លាត់ស្នៀតហ៎ អឺថៃ គេថាក្រុម AOT ខាងកម្ពុជាហ្នឹងខ្លែងខ្លាយខ្មែរយើងអ្នកបន្លំទៅគេបាញ់ក្តាំងមានណារបស់ពិតឥឡូវចាំបាច់ទៅស្រាវជ្រាវស្អីទៀតបើគេឃើញភ្នែកហ្នឹង អ ហើយបើថ្ងៃមុនវិញគេទៅរាវមីនក្នុងស្រែថារាវមីនក្នុងស្រែទៅគេលោស្រែគេជួររាក់រាក់ឥឡូវមករាវមីនក្នុងចការដលងហែដឹងហេតុអីបានគេមករាវមីនតែកន្លែងក្នុងស្រែនិងចការដលងអត់ រាវក្នុងព្រៃមិនបានដាច់ជើង អើអាដើរសំដែងក្នុងព្រៃផ្ដេសផ្ដាស់ជន់មានក្តាំងដាច់ជើងឡើយថ្ងៃមុនអញថាបានទទួលរង្វាន់ទី8ឯតាប៉ុន្តែទី8អត់ដាច់ជើងប៉ះមានស្អុយ អឺហើយមួយទៀតចេះអានឹកឃើញគេធ្វើសមយុទ្ធតាមបន្ទាត់ព្រំដែនហើយលើលោកហ្នឹងមានប្រទេសណាគេធ្វើចឹងដែរហ៎ អាបើនឹកឃើញឈួតអីវាកាលមុនយើងបាញ់សាកគ្រាប់នៅកំពង់ស្ពឺនេះទេហើយមានគេនៅខាងថៃហ្នឹងគេមានធ្វើការនៅខាងអង្គការសហប្រជាជាតិគេផ្ញើសារមកសម្ដែងការព្រួយបារម្ភរឿងផ្ទុះអាវុធហើយគេបាញ់សាកគ្រាប់នៅកំពង់ស្ពឺនេះសោះហ្នឹងណាហើយដល់ពួកវាចង់ធ្វើសមយុទ្ធជាប់លបងព្រំដែនកម្ពុជាជឿមក អាដល់ពេលចឹងអញនឹកឃើញពាក្យមួយឃ្លាដែលគេពោលថាដំថៃធូមី អាពាក្យហ្នឹងល្អដែរ ហើយថ្ងៃមុនគេថតកុនលើឡានហើយដល់ពីរបីថ្ងៃមុននេះអាមួយនោះបែកថ្នាំទៅឈររំលើតបូឡាននៅភ្នំហ្វូជីនៅជប៉ុនតែដល់ប្រជាជនប្រទេសហ្នឹងដូចបែកបែកមិនទេអាដូចអត់សូវគ្រប់មិនទេអា បែកមានអីចម្លែកបើអត់បែកបានចម្លែក អឺ